ចិនច្រានចោលផែនការរបស់ IMF ដែលស្នើឲ្យខ្លួនបញ្ចេញមូលនិធិ1ទ្រីលានដុល្លារដើម្បីសង្គ្រោះវិស័យលំនៅឋានស្ថាប័នមូលនិធិរូបិយវត្ថុអន្តរជាតិហៅកថា IMF បានស្នើឲ្យរដ្ឋាភិបាលថ្នាក់ជាតិនៃមហាជនបញ្ចេញមូលនិធិរហូតដល់ទៅ1ទ្រីលានដុល្លារអាមេរិកដើម្បីជួយសង្គ្រោះវិស័យលំនៅឋានក្នុងគោលបំណងជំរុញការសាងសង់បញ្ចប់គម្រោងលំនៅឋានដែលជាប់គាំងនានាទោះជាយ៉ាងណាក៏ដោយសំណើនេះត្រូវបានប្រទេសចិនចរានចរគណៈដែលទីផ្សារសង្ឃឹមថាមហាជននឹងដាក់ចេញវិធានការជួយគាំទ្រយ៉ាងសម្បើមដល់វិស័យដែលកំពុងជាប់ផុងក្នុងវិបត្តិនេះនេះយោងតាមការចុះផ្សាយរបស់សមមានអន្តរជាតិដ៏ល្បីល្បាញ Bloomberg ស្ថាប័នមូលនិធិរូបិយវត្ថុអន្តរជាតិហៅកាត់ថា IMF បានស្នើឲ្យរដ្ឋាភិបាលថ្នាក់ជាតិនៃមហាជនប្រើប្រាស់ធនធានសារពើពន្ធទ្រង់ទ្រាយធំដើម្បីជួយសាងសង់បង្ហើយនិងប្រកុលលំនៅឋានដែលជាប់គាំងឲ្យអ្នកទិញផ្ទះឬផ្ដល់សំណងដល់អ្នកទិញផ្ទះហើយបានប៉ាន់ប្រមាណថាគម្រោងនេះអាចនឹងមានទំហំរហូតដល់ទៅ 5.5% នៃផលិតផលក្នុងស្រុកសរុបរបស់ប្រទេសចិនក្នុងរយៈពេល4ឆ្នាំលោកចាងចឹងស៊ីននាយកប្រវត្តិស្ថាប័នមូលនិធិរូបិយវត្ថុអន្តរជាតិប្រចាំនៅប្រទេសចិនបានលើកឡើងថាការជួយគាំទ្រដោយផ្ទាល់ផ្នែកសារពើពន្ធនឹងគ្មានលក្ខខណ្ឌសមស្របឡើយក្នុងស្ថានភាពបច្ចុប្បន្នហើយអាចនាំឲ្យមានការរំពឹងទុកថារដ្ឋាភិបាលនឹងបញ្ចេញកញ្ចប់ថវិកាស្ដារសេដ្ឋកិច្ចបន្ថែមទៀតនៅពេលអនាគតទោះបីជាវិស័យលំនៅឋានបានដំក្បាលចុះអស់រយៈពេលជាយូរយ៉ាងណាក្ដីក៏ប្រទេសចិននៅតែស្ទាក់ស្ទើរក្នុងការអនុវត្តការជំរុញសារពើពន្ធទ្រង់ទ្រាយធំដដែលវិបត្តិលំនៅឋានបានជះឥទ្ធិពលយ៉ាងខ្លាំងទៅលើសេដ្ឋកិច្ចរបស់ប្រទេសចិនក្នុងរយៈពេល2ឆ្នាំចុងក្រោយនេះដោយទីក្រុងប៉េកាំងបានបង្ខំចិត្តងាកចេញពីវិស័យអចលនទ្រព្យហើយផ្ដោតលើបច្ចេកវិទ្យានិងផលិតកម្មដើម្បីជំរុញកំណើនសេដ្ឋកិច្ចជាការពិតណាស់រដ្ឋាភិបាលចិនបានលើកទឹកចិត្តឲ្យធនាគារនានាជួយសម្រួលដល់ប្រាក់កម្ចីផ្ដល់ប្រាក់កម្ចីដល់បណ្ដាក្រុមហ៊ុនអភិវឌ្ឍន៍និងគម្រោងលំនៅឋានដែលជាប់គាំងនានាដើម្បីសម្រាលវិបត្តិប៉ុន្តែរដ្ឋាភិបាលខ្លួនឯងបែរជាឈប់ផ្ដល់មូលនិធិដោយផ្ទាល់ទៅវិញកាលពីអំឡុងខែឧសភាក្រមមន្ត្រីចិនបានប្រកាសថាធនាគារកណ្ដាលចិនបានបញ្ចេញថវិកាចំនួន42,000,000,000 USD ដើម្បីជួយរដ្ឋបាលមូលដ្ឋានប្រមូលទិញលំនៅឋានដែលសាងសង់រួចដែលមិនទាន់លក់ចេញហើយប្រែក្លាយវាទៅជាលំនៅឋានឧបត្ថម្ភធនទោះបីជាយ៉ាងណាក៏ដោយដើម្បីប្រមូលទិញស្តុកលំនៅឋានទាំងអស់រដ្ឋបាលមូលដ្ឋានចិននឹងត្រូវការប្រាក់យ៉ាងច្រើនចន្លោះពី140,000,000 USD ទៅ700,000,000 USD ឯណោះស្ថាប័ន IMF ក៏បានជំរុញឲ្យប្រទេសចិនរំសាយរំលាយចោលនៅបណ្ដាក្រុមហ៊ុនអភិវឌ្ឍន៍ដែលខ្សែធននិងអនុញ្ញាតឲ្យតម្លាយផ្ទះមានភាពបត់បែនបន្ថែមទៀតដើម្បីបង្កើនទំនុកចិត្តនិងតម្រូវការប្រើប្រាស់ផងដែរដែលជាលទ្ធផលនឹងជួយបង្កើនកំណើននិងប្រាក់ចំណូលសារពើពន្ធស្ថាប័ន IMF បានអំពាវនាវឲ្យប្រទេសចិនកាត់បន្ថយការប្រើប្រាស់យ៉ាងទូលំទូលាយរបស់ខ្លួននៅការឧបត្ថម្ភធនឧស្សាហកម្មហើយបានកត់សម្គាល់ថាពីឆ្នាំ2009ដល់ឆ្នាំ2022ប្រទេសចិនបានប្រើប្រាស់ការឧបត្ថម្ភធនប្រមាណ 5,400 ដងដែលស្មើនឹង 2/3 នៃការឧបត្ថម្ភធនដែលដាក់ចេញដោយក្រុមប្រទេស G20 រួមបញ្ចូលគ្នាទាំងមូល។